សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់បណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាម្ដាយចិត្តខ្មៅបោះចោលកូនភ្លោះចេញពីឡានកំពុងតែបើកបរធ្វើឲ្យគ្រប់គ្នាខ្លោចចិត្តបាទគឺជារឿងករណីដែលសាហាវទៀតហើយគឺម្ដាយបោះចោលកូនភ្លោះគឺបោះចេញពីឡានតែម្ដងគឺមិនមែនទុកត្រឹមត្រូវទេបាទម្ដាយចិត្តអប្រិយម្នាក់បានបោះចោលកូនភ្លោះចោលចេញពីរថយន្តប៉ុន្តែជាសំណាងល្អកូនម្នាក់នៅមានជីវិតហើយត្រូវបានគេជួយសង្គ្រោះបន្ទាប់ពីប្រទះឃើញនៅជាយផ្លូវក្នុងប្រទេសហ្វីលីពីនកាលពីពេលថ្មីៗនេះគេជឿថាម្ដាយម្នាក់បានបោះទីរិកាភ្លោះទាំងពីរនោះចេញពីរថយន្តតាំងពីមួយថ្ងៃមុនហើយពេលប្រទះឃើញជាសំណាងល្អទីរិកាម្នាក់ក្នុងចំណោមទាំងពីរនាក់នោះនៅមានជីវិតហើយត្រូវបានគេជួយសង្គ្រោះបន្ទាប់ពីបានឮសំឡេងយំនៅឯក្បែរស្មៅនៅឯក្នុងស្មៅក្បែរផ្លូវប៉ុន្តែទីរិកាម្នាក់ទៀតមានតូចកម្លាំងខ្សោយគឺបានសន្លប់បាត់ស្មារតីហើយស្បែករបស់នាងគឺប្រែជាពណ៌ប្រផេះនិងបានស្លាប់នៅពេលដែលដឹកជញ្ជូនទៅដល់មន្ទីរពេទ្យមុនពេលដឹកទៅកាន់មន្ទីរពេទ្យអ្នកស្រុកបានរំក្មេងស្រីនឹងភួយគឺដើម្បីរងចាំរថយន្តជួយសង្គ្រោះមកដល់និងដឹកទៅកាន់មន្ទីរពេទ្យនៅភូមិដាតាកុនអ្នកស្រុកដែលបានរកឃើញក្មេងភ្លោះទាំងពីរនាក់នោះបានស្ដីបន្ទោសម្ដាយនោះថាមិនគួរបោះបង់កូនស្រីដែលស្រស់ស្អាតយ៉ាងនេះចោលសោះលោកលៀគុតគឺជាមនុស្សម្នាក់នៅក្នុងចំណោមអ្នកដែលបានជួយសង្គ្រោះក្មេងនោះបានប្រាប់ថាក្មេងស្រីតូចៗទាំងពីរនាក់នេះគឺស្រស់ស្អាតខ្លាំងណាស់និងអវយវៈគឺគ្រប់គ្រាន់ល្អតែនៅតូចយ៉ាងនេះងាយនឹងគ្រោះថ្នាក់ខ្លាំងដែរទីរិកាម្នាក់មិនមានដង្ហើមទេតែម្នាក់ទៀតនៅមានកម្លាំងនិងមានសម្បុរល្អជាងម្នាក់ទៀតនាងបានស្រែកយំទើបគេរកឃើញអ្នកស្រីជៀនមីរ៉ែលជាអ្នកជួយសង្គ្រោះក្មេងម្នាក់ទៀតគាត់បាននិយាយថាម្ដាយម្នាក់នោះនឹងសោកស្ដាយជារៀងរហូតនៅថ្ងៃណាមួយនាពេលខាងមុខជាមិនខានអ្នកស្រីបានបន្ថែមទៀតថាគាត់សប្បាយចិត្តខ្លាំងណាស់ដែលបានឃើញក្មេងស្រស់ស្អាតទាំងពីរនាក់បែបនេះព្រមទាំងគិតពីរបៀបដែលត្រូវជួយសង្គ្រោះក្មេងស្រីប៉ុន្តែនាងមិនអាចរស់នៅជាមួយនឹងបងប្អូនភ្លោះរបស់នាងបានគឺដោយសារតែមានម្នាក់បានស្លាប់បាត់ទៅហើយវាគួរឲ្យសោកស្ដាយនិងធ្វើឲ្យខ្ញុំខឹងខ្លាំងណាស់នៅពេលដែលមនុស្សវ័យចំណាស់ធ្វើរឿងទាំងនេះទៅលើក្មេងៗហើយខ្ញុំបានបួងសួងសុំឲ្យក្មេងស្រីដែលនៅរស់ឲ្យមានគ្រួសារល្អតាមថែរក្សានាងនឹងស្រឡាញ់នាងឲ្យបានល្អរហូតផងដែរបើយោងទៅតាមសារព័ត៌មាននៅក្នុងស្រុកហ្វីលីពីនបានឲ្យដឹងថាក្មេងស្រីដែលរស់នៅក្នុងដែលនៅរស់ត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យសម្ភពគឺដើម្បីមើលថែកូននោះហើយចំណែកអនុញ្ញាតបានរាយការណ៍មកថាពួកគាត់នឹងព្យាយាមរកម្ដាយក្រោយពេលដែលបោះបង់កូនចោលនៅតាមផ្លូវនោះផងដែរបាទអត្ថបទនេះខ្ញុំបាទដកស្រង់ចេញពីគេហទំព័រ khmerglobal.com ផងដែរបាទគឺជារឿងមួយដែលសហគមន៍ខើមែនតែនម្ដាយចិត្តខ្មៅគឺបានបោះចោលកូនភ្លោះស្រស់ស្អាតទាំងពីរនាក់គឺបោះចេញពីឡានតែម្ដងគឺមិនបានដាក់នៅកន្លែងណាត្រឹមត្រូវទេបាទគឺគួរឲ្យរន្ធត់មែនតែនបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបញ្ចប់ផងដែរបាទព័ត៌មាននេះគឺមានចំណងជើងថាកូនរត់លេងដួលបែកចិញ្ចើមម្ដាយបន្ទោសថាជាការធ្វើប្រហែសរបស់គ្រូបាទចង់ដឹងថាយ៉ាងណាទៅតាមដានទាំងអស់គ្នាកាលពីពេលថ្មីៗនេះមានករណីកូនសិស្សមានស្នាមរបួសបែកចិញ្ចើមតែមិនបានបញ្ជាក់ថារបួសដោយសារតែវាយគ្នាឬច្រានគ្នាត្រូវនឹងអ្វីមួយនោះទេ
គឺដោយសារតែម្ដាយក្មេងមិនបានបញ្ជាក់ពីមូលហេតុឲ្យប៉ិតប្រកាសស្ត្រីដែលជាម្ដាយមានករណី Facebook ឈ្មោះថាស្រីពេជ្ររាជនីនៃសម្រស់បានសរសេររៀបរាប់ចោទប្រកាន់យ៉ាងខ្លីទៅលើគ្រូនៅសាលាអមជាមួយនឹងរូបថតកូនរបួសជាច្រើនសន្លឹកថានេះគឺជាការធ្វើប្រហែសរបស់គ្រូនៅឯសាលារៀនក្រោយពីបង្ហោះសាររបស់គាត់នេះមិនបានប៉ុន្មានផងមានមតិជាច្រើនបានបញ្ចេញនឹងប្រតិកម្មយ៉ាងខ្លាំងដោយទឹកបាក់ទំនប់ជុំវិញករណីនេះដោយភាគច្រើនបានគិតផ្ទុយពីស្ត្រីដែលជាម្ដាយរូបនេះដែលក្នុងនោះមានអ្នកបញ្ចេញយោបល់ថាបងស្រីថាជាការធ្វើប្រហែសរបស់លោកគ្រូអ្នកគ្រូមិនត្រូវទេព្រោះពួកគាត់មិនបានយកកូនបងទៅដាក់នៅក្នុងទ្រុងទេគ្រូគ្មានចេតនាឲ្យកូនសិស្សទាំងអស់ជួបគ្រូថ្នាក់បែបហ្នឹងទេហើយកូនសិស្សទាំងអស់ក៏គ្មានចេតនាចង់ជួបរឿងបែបហ្នឹងដែរសរុបជារួមមកវិញទាំងគ្រូទាំងសិស្សគ្មានកំហុសទេវាជារឿងយថាហេតុដែលគ្មានគម្រោងទុកមុនតតែសោះចំណែកឯម្នាក់ទៀតបានបញ្ចេញមតិថាកូនខ្លួនឯងតែមួយមើលមិនបានផងចោះតម្រាំគ្រូម្នាក់មើលសិស្ស30ទៅ40នាក់ក្នុងមួយម៉ោងបើក្នុងមួយថ្នាក់គិតថាស្រួលមែនទេយល់ល្អមើលថែខ្លួនឯងទៅល្អជាងលោកគ្រូអ្នកគ្រូគឺជាឪពុកម្ដាយទី2តើមានម្ដាយឪពុកឯណាចង់ឃើញឈ្មោះកូនឈ្មោះខ្លួននោះកូនតូចតែម្នាក់អ្នកមើលថែមិនបានគ្រប់ជ្រុងជ្រោយផងចុះតម្រាំសិស្ស30ទៅ40នាក់គិតថាគ្រូអាចនឹងទៅរួចទេសាកមកធ្វើជាគ្រូបង្រៀនទៅអ្នកនឹងយល់ហើយបាទសូមសួរចែមិនក៏ចែបន្ទោសគ្រូទៅវិញគ្រូមិនអាចតាមមើលកូនគ្រប់ជំហាននោះទេចែគួរតែយល់មកពីកូនចែរពឹសផងក៏មិនដឹងហេតុអ្វីក៏បន្ទោសគ្រូនោះមិនត្រូវទេចែគួរគិតឡើងវិញបងគ្មានគ្រូណាចង់ឲ្យសិស្សមានបញ្ហាទេខ្ញុំយល់ចិត្តឪពុកម្ដាយស្រឡាញ់កូនសួរថាគ្រូសប្បាយចិត្តណាស់មែនទេដែលឃើញកូនសិស្សបែបនេះព្រោះក្មេងមិនមែនអង្គុយតែមួយកន្លែងដូចមនុស្សធំទេនិយាយស្ដាប់នោះទេស្មានតែគ្រូមិនភ័យតែអីពេលឃើញបែបនេះអារម្មណ៍គាត់មិនខុសពីឪពុកម្ដាយក្មេងប៉ុន្មាននោះទេបាទគួរបញ្ជាក់ផងដែរថាការនេះគ្រាន់តែជាការបញ្ចេញមតិយោបល់របស់អ្នកលេងបណ្ដាញសង្គម Facebook តែប៉ុណ្ណោះមិនដឹងថាអ្នកណាខុសអ្នកណាត្រូវនោះទេតើអ្នកគិតយ៉ាងណាចំពោះរឿងនេះតើគួរស្ដីបន្ទោសលោកគ្រូអ្នកគ្រូនៅសាលាដែរឬយ៉ាងណាឬត្រូវបន្ទោសកូនខ្លួនឯងដែលបង្កឲ្យកើតហេតុមានរឿងរហូតដល់បែកចិញ្ចើមបែបនេះបាទនេះគឺជាករណីម្ដាយម្នាក់ដែលគាត់បានស្រឡាញ់កូនហើយពេលដែលកូនបែកចិញ្ចើមគាត់បានផុសនៅលើបណ្ដាញសង្គម Facebook ដោយដាក់បន្ទុកទៅលើគ្រូនៅសាលារៀនប៉ុន្តែមានមតិជាច្រើនបានគិតផ្ទុយនឹងស្ដីបន្ទោសស្ត្រីដែលជាម្ដាយនៅក្នុងបណ្ដាញសង្គម Facebook នេះវិញបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទព័ត៌មានទាំងពីរនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា